amen hallelujah នៅថ្ងៃនេះខ្ញុំពិតជារំភើបនៅក្នុងការនាំដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់មកកាន់លោកអ្នកបងប្អូនសាសាជិះថ្មីដែលដកស្រង់ចេញពីសភៅកិច្ចការជំពូកទី6ដូចខ្ញុំបានជម្រាបលោកអ្នកបងប្អូនបងប្អូនអាចបានជ្រាបថានៅក្នុងរដូវកាលនេះយើងនឹងសិក្សាជាមួយគ្នាដកស្រង់ចេញពីព្រះកាពីក្នុងសភៅកិច្ចការពីព្រោះយើងជឿជាក់ថាអ្វីដែលព្រះអង្គបានចាប់ផ្ដើមរួចហើយដែលលោកលូកាគាត់បានសរសេរទុកកត់ត្រាទុកនៅក្នុងសភៅកិច្ចការនេះដែលស្ដែងអំពីកិច្ចការ បស់សិស្សរបស់ព្រះអង្គក្រុមសាវកក្រុមពួកអ្នកដែលគោរពកោតខ្លាចព្រះអង្គហើយគាត់ងាមកិច្ចការដែលព្រះអង្គគាត់ប ਹਾ រតិយឲ្យពួកគាត់ធ្វើនោះកើតចេញជារូបរាងហើយយើងឃើញថាកិច្ចការទាំងអស់នេះកើតចេញជារូបរាងដោយស័ព្ប្រះវិញ្ញាណដ៏វិសុទ្ធបានបំពេញដល់ពួកសិស្សរបស់ព្រះអង្គហើយខ្ញុំជឿជាក់យ៉ាងច្បាស់លាស់ថានៅក្នុងរដូវកាលនេះនៅក្នុងយុគសម័យនេះផ្ទាល់ព្រះអង្គ នៅតែប្រើប្រាស់លោកអ្នកបងប្អូនហើយនិងខ្ញុំដែលជាក្រុមអ្នកដែលជឿលោកព្រះអង្គដែលជាសិស្សរបស់ព្រះអង្គដើម្បីបន្តកិច្ចការដែលព្រះគ្រីស្ទបានចាប់ដើមនេះតទៅមុខទៀតជាមួយគ្នាអមែនដោយឡែកដល់ថ្ងៃនេះយើងមើលក្នុងសភកិច្ចការចម្ពោះទី6នៅក្រៀនោះចំនួនសិស្សចេះតែការឡើងជាលំដាប់បាទក្នុងព្រះអង្គបានចែងថា ពេលដែលពួកសាសចាប់ផ្ដើមផ្សព្វផ្សាយដំណឹងល្អពេលដែលពួកសាសចាប់ផ្ដើមបង្រៀនព្រះបន្ទូលនៅពេលដែលពួកសាសចាប់ផ្ដើមអធិដ្ឋានជុំគ្នាពួកសាសចាប់ផ្ដើមចេះរួមរស់ជីវិតជាមួយគ្នាជួយគ្នាទៅវិញទៅមកនៅក្នុងគ្រាទុក្ខលំបាកចំនួនពួកសាសកាន់តែកាន់ឡើងជាលំដាប់ជនជាតិយូដាដែលនិយាយភាសាក្រិចបានរឧវរទ្វាំទោះនឹងជនជាតិយូដាដែលនិយាយភាសាហេប្រឺបាទជាជាក្រុមជនជាតិដូចគ្នាទេក៏ប៉ុន្តែ មួយនិយាយភាសាក្រិចមួយនិយាយភាសាហេប្រឺឬនិយាយមួយម៉ាត់ឲ្យគ្ល័យថាមកក្រុមត្រូវបានរសនៅតំបន់ផ្សេងដែលនិយាយភាសាផ្សេងប៉ុន្តែឥឡូវគេមករួមរស់ជាមួយគ្នានៅពេលចែកអាហារប្រចាំថ្ងៃពួកហេប្រឺមិនសូវយកចិត្តទុកដាក់លើស្ត្រីមេម៉ាយខាងខ្លួនប៉ុន្មានទេលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងក្នុងព្រះវិប័នចែកអំពីតម្រូវការមួយចំនួនដែលស្ត្រីស្ត្រីមេម៉ាយទាំងអស់គ្នាក៏ត្រូវការអាហារបើយើងសិក្សាឲ្យបានច្បាស់ស្ត្រីមេម៉ាយមេម៉ាយទាំងអស់នេះ ភៀកច្រានគាត់បានបាត់បង់ប្តីរបស់គាត់តាមរយៈការលែងលះឬតាមរយៈការបែកគ្នាដោយមរណភាពឬដោយកត្តាផ្សេងៗទៀតក៏ប៉ុន្តែទោះក្នុងកត្តាណាក៏ដោយស្រ្តីទាំងអស់នេះគឺជាស្រ្តីដែលគាត់ពិតជាមានតម្រូវការដែលគាត់អាចជួយខ្លួនឯងបាននៅសម័យនេះគាត់ពិតជាត្រូវការបងប្អូនរួមជំនឿចូលរួមចំណែកនៅក្នុងការជួយពួកគាត់ទាំងអស់គ្នាហើយពេលនោះពួកសះចាប់ផ្ដើមធ្វើកិច្ចការដែលពួកគាត់បន្តធ្វើកិច្ចការនៅឡើយ ក៏ប៉ុន្តែស្រាប់តែមានតម្រូវការកើតមានឡើងក៏ប៉ុន្តែចាប់ដើមមានការរੂទាំកើតមានឡើងលោកអ្នកបងប្អូនដល់ថ្ងៃទៅពេលឯក្រមចំណុំកាន់តែរីកចម្រើនឡើងយើងក៏ជួបឧបសគ្គកាន់តែច្រើនឡើងដែរញើຫມាត់ឲ្យខ្លេឧបសគ្គទាំងអស់នោះគឺជាតម្រូវការជាតម្រូវការជាក់ស្ដែងដែលត្រូវការចម្លើយលោកអ្នកបងប្អូនប្រហែលជាលោកអ្នកបងប្អូនដែលបំរើការងារនៅក្នុងវិស័យឯកជន បើសិនជាក្រមហ៊ុនបើសិនជាមុខរបរបើសិនជាមុខជំនួញរបស់លោកអ្នកបងប្អូនកាន់តែរីកធំទៅរីកធំទៅលោកអ្នកបងប្អូននឹងទទួលបានស្គាល់ថាមានទំនួលខុសត្រូវកាន់តែច្បាស់ហើយមានកិច្ចការជាច្បានដែលកើតមានឡើងហើយដែលលោកអ្នកបងប្អូនផ្ទាល់ត្រូវដោះស្រាយមានទាំងការផ្ដល់មតិយោបល់ពាក្យតិតិជនមានទាំងការរឧរទោមផ្សេងៗពីអតិតិជនហើយការរឧរទោមខ្លះមិនត្រឹមត្រូវបានការរឧរទោមជាច្រហែនត្រឹមត្រូវបាទ អាយលោកអ្នកបងប្អូនប្រហែលជាចាប់ដៅមានបុគ្គលិកច្រើនជាងមុនមានក្រុមការងារច្រើនជាងមុនលោកអ្នកបងប្អូនប្រកាសជាចាប់ដៅមានទំនួលខុសត្រូវកាន់តែច្រើនជាងមុននេះគឺជាទស្សនវិជ្ជាដែលកំពុងតកាត់មានឡើងនៅក្នុងសម័យនោះនោះទៅដែលក្រុមជំនុំកាន់តារិកចម្រើនតម្រូវការនៅក្នុងក្រុមជំនុំក៏កាន់តារិកចម្រើនដែរក៏កាន់តែកើនឡើងដែរនៅក្នុងក្រុមជំនុំជីវិតថ្មីកម្ពុជាយើងមានសមាជិកក្រុមជំនុំជីវិតថ្មីជាច្រើនអ្នកប៉ុន្តែក៏នៅពេលដែលយើងមានក្រុមជំនុំកាន់តារិកចម្រើនឡើង តម្រូវការក៏កាន់តែកើតមានឡើងដែរតម្រូវការនៅខាងក្នុងកល័យនេះគឺចំណីអាហារក៏ប៉ុន្តែយើងចង់ជំរាបលោកអ្នកបងប្អូនរបស់យើងគ្នាថាតម្រូវការយើងពីមួយពេលទៅមួយពេលពីមួយសម័យទៅមួយសម័យកាលមានលក្ខណៈផ្សេងៗពីគ្នាបច្ចុប្បន្ននេះប្រហែលជាអាចមានតម្រូវការផ្សេងបាទខុសពីខែក្រោយខុសពីឆ្នាំក្រោយក៏ប៉ុន្តែទោះបីជាស្ថិតនៅក្នុងកលៈទេសៈណាក្តីនៅពេលដែលយើងមានគ្នាកាន់តែច្រើនយើងមានតម្រូវការច្រើនផ្សេងពីគ្នាផងដែរ ខ្ញុំចង់ជម្រាបលោកអ្នកបងប្អូនអោកគ្នានៅក្នុងក្រមចំណុំយើងអាចនឹងជួបប្រទេសជាមួយនឹងតម្រូវការខាងផ្នែកយើងហៅថាអាហារូបត្ថម្ភដើម្បីត្រូលត្រង់ជីវភាពអាចជាតម្រូវការខាងផ្នែកផ្លូវអារម្មណ៍អាចជាតម្រូវការខាងផ្នែកតំញាក់តំនងពង្រឹងចំណងអាពាពិពាឬមួយក៏តំញាក់តំនងទូទៅអាចមានតម្រូវការផ្សេងផ្សេងពីគ្នាក៏ប៉ុន្តែខ្ញុំចង់ជម្រាបលោកអ្នកបងប្អូនអោកគ្នាថា នេះគឺជាការត្រ ਹਾউ ដែលព្រះអង្គបានរៀបចំសម្រាប់ក្រុមពួកសះឲ្យធ្វើដំណើរជីវិតរួមគ្នាយើងនឹងធ្វើដំណើររួមគ្នាហើយយើងនឹងព្យាយាមជួយគ្នាទៅវិញទៅមកដោយកិច្ចការដែលពួកសះគាត់បានធ្វើដូចគ្នាដែរខទី2សាវៈទាំង12រូបក៏ក៏ហៅពួកសះទាំងអស់មកឲ្យមានប្រសាសន៍ថាມັນគួរឲ្យយើងខ្ញុំចោលការប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅបំរើតក់ឡើយ ដោយសារមានអំរូវការក្នុងការចែកអាហារពួកសាវកបានទទួលស្គាល់អំពីកិច្ចការអ្វីមួយយ៉ាងដែលគាត់ត្រូវតែធ្វើជាចាំបាច់នៅពេលដែលគាត់និយាយកន្លែងនេះថាមិនគួរឲ្យយើងខ្ញុំចោលការប្រកាសប្រាំទូទៅបំរើតកគាត់មិនមែនមានន័យថាការបំរើតកមិនសំខាន់ទេលោកអ្នកបងប្អូនអោកគ្នាការបំរើតកគឺសំខាន់ណាស់ការដែលផ្ដល់អាហារទៅឲ្យគេសំខាន់ណាស់ ការដែលយកចិត្តទុកដាក់ទៅលើការដែលចូលរួមចំណែកនៅក្នុងការដោះស្រាយចំណងអភិភិព ية ពង្រឹងចំណងអភិភិព ية សាជាថ្មីអាហ្នឹងសំខាន់ណាស់ការដែលចូលរួមចំណែកអតិថិដ្ឋានឲ្យគ្នាទៅវិញទៅមកគណៈពេលដែលយើងរស់នៅក្នុងភពជាយុវវ័យភាពដែលជួបឧបសគ្គនៅក្នុងជីវិតកិច្ចការទាំងអស់ហ្នឹងក៏សំខាន់ណាស់ដែរកិច្ចការផ្សេងៗទៀតដែលយើងជួបប្រទះនៅក្នុងជីវិតហើយយើងត្រូវការការអតិថិដ្ឋានគំពីយើងត្រូវការចំណាយពេលអតិថិដ្ឋានទាំងអស់នោះកិច្ចការទាំងអស់នោះក៏សំខាន់ដែរក៏ប៉ុន្តែពួកសវៈ ប <imit> ាន <imit> ជ្រើសរើសកិច្ចការឲ្យតទួស្គាល់កិច្ចការដែលខ្លួនជ្រើសរើសនោះថាជាកិច្ចការដែលព្រះជាម្ចាស់បានដាក់នៅក្នុងជីវិតរបស់គាត់ជាកិច្ចការចម្បងដែលគាត់ត្រូវតែធ្វើគឺការបម្រើព្រះបន្ទូលចម្ពុក6ខ3ហេតុនេះបងប្អូនអើយសូមន้อมគ្នាជ្រើសរើសយកបរៈ7រូបក្នុងចំណោមបងប្អូនដែលមានគេឈ្មោះល្អ ហើយពុះពេញដោយព្រះវិញ្ញាណនិងប្រាជ្ញាឆ្លៀសវៃយើងនឹងតែងតាំងគេឲ្យបំពេញមុខងារនេះពួកក្រុមសវៈបានប្រាប់ទៅកាន់ក្រុមសិស្សទាំងអស់ថាឥឡូវនៅក្នុងចំណោមបងប្អូនទាំងអស់គ្នានៅក្នុងចំណោមអ្នកដែលជឿទាំងអស់គ្នាហ្នឹងសម្រឹះសម្រឹះគ្នាប្រភពីរូបមករឹះយុ7នាក់មកក៏ប៉ុន្តែលក្ខណ្ឌនៃអ្នកទាំង7នាក់នេះគឺត្រូវមានគេឈ្មោះល្អ លោកអ្នកបងប្អូនប៉ះនិយាយគាត់ថាពួកសាវកគាត់ថាការកិច្ចការបម្រើទុកអត់សំខាន់ទេមែនទេសំខាន់ខ្លាំងមែនតើលោកហោរដល់គាត់និយាយថាជាមនុស្សដែលមានកេឈ្មោះល្អដើម្បីគ្រាន់តែយកមនុស្សមកចាត់ចែងការងារដឹកនាំក្រុមការងារដើម្បីចែកអាហារជាមនុស្សដែលត្រូវមានកេឈ្មោះល្អហើយពេញដោយព្រះវិញ្ញាណហើយមានប្រាជ្ញាឆ្លៀសវៃជាមនុស្សដែលនៅក្នុងចំណោមអ្នកដទៃផ្សេងទៀតគេឃើញថាយ៉ាងហោចណា គាត់មានចំណុច៣នេះនៅក្នុងជីវិតរបស់គាត់លោកអ្នកបងប្អូននេះគឺជាកិច្ចការមួយដែលសំខាន់នៅពេលដែលលោកប៉ូលបានប្រាប់ទៅកាន់កូនខាងឯជំនឿរបស់គាត់ឈ្មោះធីម៉ូថេដែលបានគាត់ត្រាទុកក្នុងសភៅ1ធីម៉ូថេចំពុកទី3ខតទី8រីអែអ្នកជំនួយវិញដូចនេះក្នុងអ ઠવા តកពីនេះប្រាប់ថារើសអ្នកជំនួយបាទរីអែអ្នកជំនួយវិញក៏ដូចនោះដែរត្រូវមានកិរិយាថ្លៃធ no ដើម្បីអាចបម្រើតុកបានដើម្បីអាចបម្រើការងារជំនួសដៃជើងរបស់ក្រមសវៈក្រមអ្នកដឹកនាំរាមច្បងអ្នកទាំងនេះជាមនុស្សដែលមានកិរិយាថ្លៃធ ноу នីយាយពាក្យសច្ចៈនីយាយយ៉ាងម៉េចគឺធ្វើអញ្ចឹងมันចំណូលស្រាជ្រលมันរកប្រាក់តាមរបៀបថោកទៀបឬនិយាយមួយម៉ាត់ឲ្យខ្លីថាมันរកប្រាក់តាមរបៀបបោកបញ្ឆោត มันរកប្រាក់តាមរបៀបរបៀបកេងចំណេញឬរកប្រាក់តាមរបៀបដែលបោកប្រាស់គាត់ត្រូវកាន់តាមជំនឿដែលព្រះជាម្ចាស់បានសម្ដែងឲ្យស្គាល់ដោយមនស្សការបរិសុទ្ធត្រូវលបងមើលចិត្តគេជាមុនសិនប្រសិនបើมันឃើញមានទាស់ត្រង់ណាទេនោះទុកឲ្យគាត់បំរើមុខងារជាអ្នកជំនួយចោះ ចម្ពោះស្ត្រីស្ត្រីវិញដូចនេះកាលនេះនៅអ ઠવા ពទ២ចាញ់ថាទូននេតិកិច្ចការជំនួយនៅក្នុងក្រមជំនុំក៏មានស្ត្រីស្ត្រីអាចចូលរួមដែរដូចនេះខ្ញុំសូមលោកអ្នកបងប្អូនដែលជាស្ត្រីស្ត្រីដែលកំពុងតែចូលរួមវេនស្វាយបង្គំនៅពេលនេះជួយខមមិននៅខាងក្រោមហើយដាក់ថាអាមែនចម្ពោះស្ត្រីស្ត្រីវិញក៏ដូច្នោះដែរត្រូវមានកិច្ចការថ្លៃធោមិនចេះនិយាយដើមគេមិនស្រវឹងស្រា នឹងមានចិត្តស្មោះត្រង់ក្នុងគ្រប់កិច្ចការទាំងអស់អ្នកជំនួយត្រូវមានភារកិច្ចតែមួយប៉ុណោះបសុត្រីត្រូវមានប្តីតែមួយតែប៉ុណោះហើយចេះមើលខុសត្រូវកូនចៅនឹងក្រុមគ្រួសាររបស់ខ្លួនផ្ដលផងដែរជាមនុស្សដែលមានកេរឈ្មោះល្អជាមនុស្សដែលពុះពេញទៅដោយព្រះវិញ្ញាណដ៏ពិសិដ្ឋជាមនុស្សដែលមានភាពឆ្លាតវៃជាមនុស្សដែលយើងមើលទៅយើងឃើញអកัปអកិដិយាឬក៏ភាពថ្លៃថ្នូរមាននៅក្នុងជីវិតគាត់ ចាំឲ្យគាត់ដឹក្នំចាំឲ្យគាត់បំរើត្បិតបងប្អូនដែលបំពេញមុខងារជាអ្នកជំនួយបានល្អនិងទទួលបាននិងបានទទួលកិត្តិយសប្រមទាំងមានចិត្តអង្អាចមោះមុតដោយអាងលើជំនឿក្នុងអង្គព្រះគ្រីស្ទយេស៊ូវអ្នកជំនួយដែលបំពេញមុខងារបានល្អនៅក្នុងក្រុមជំនុំ គ -e ាត់នឹងទទួលបានកិត្តិយសហើយគាត់មានចិត្តអង់អាចគាត់ជាមនុស្សដែលមានចិត្តមុះមុតដោយពឹងអាងលើជំនឿក្នុងអងព្រះគ្រីស្ទយេស៊ូវញេមាត់ឲ្យខ្លីពួកគាត់ជាមនុស្សដែលរស់នៅដោយជំនឿគាត់ជាមនុស្សដែលមានចិត្តក្លាហានមនុស្សដែលមានចិត្តមុះមុតអង់អាចហើយដោយពឹងអាង លើជំនឿក្នុងអង្គព្រះគ្រីស្ទយេស៊ូមានន័យថាទោះបីជាជួបឧបសគ្គលំបាកលំបាកនៅក្នុងជីវិតរបស់គាត់ទោះបីជាជួបស្ថានការណ៍ដែលមើលទៅហាក់ដូចជាអាចបំភ័យគាត់ដែលអាចបំបាក់គាត់ដែលគាត់អាចជួបជាមួយនឹងស្ថានការណ៍ដែលអាចឆក់យកជីវិតរបស់គាត់បានទៀតក៏ប៉ុន្តែអ្នកជំនួយទាំងអស់នេះគឺជាមនុស្សដែលពឹងអាងលើជំនឿនៅក្នុងព្រះគ្រីស្ទផ្ទាល់ជាមនុស្សដែលមានចិត្ត អង្គអាចក្លាហានជាមនុស្សដែលអាចនៅតែបន្តធ្វើកិច្ចការដែលក្រមសាវៈដែលក្រមអ្នកដឹកនាំរបស់គាត់ដែលក្រមគ្រូគ្រូរបស់គាត់អាចទុកចិត្តឲ្យគាត់ធ្វើបានតដដែលនេះគឺជាលក្ខណៈរបស់ក្រមអ្នកជំនួយនៅក្នុងក្រមជំនុំនៅសម័យនោះពួកគេអត់ខ្លាចពីព្រោះពួកគេមានជំនឿយ៉ាងមុតមាំនៅក្នុងព្រះអង្គបើព្រះជាម្ចាស់បានត្រាស់ហៅពួកគាត់ឲ្យបម្រើតក់ឲ្យបម្រើកិច្ចការចែកអាហារ ឲ្យបំរើនៅក្នុងប៉ុណ្ណាកិច្ចណាមួយពួកគាត់នឹងធ្វើហើយពួកគាត់នឹងធ្វើដោយចិត្តមោះមុតក្លាហានដោយពឹងអាងជំនឿរបស់គាត់នៅក្នុងព្រះយេស៊ូវគ្រីស្ទផ្ទាល់លោកអ្នកបងប្អូនអរអគ្នានៅក្នុងក្រុមជំនុំជីវិតថ្មីខ្ញុំចង់ឆក់យកឱកាសនេះអរគុណទៅដល់ក្រុមអ្នកជំនួយដែលយើងមាននៅក្នុងក្រុមជំនុំជីវិតថ្មីផងដែរហើយក្រុមអ្នកជំនួយនៅក្នុងក្រុមជំនុំជីវិតថ្មីយើងមានមនុស្សហាជា7 8អ្នក ដែលខ្ញុំផ្ទាល់ធ្វើការជាមួយហើយខ្ញុំពិតជាអរគុណទៅដល់ពួកគាត់ទាំងអស់គ្នាមែនតើពួកគាត់គឺជាមនុស្សដែលពឹងអាងលើការត្រハៅដល់ព្រះជាម្ចាស់បានមានសម្រាប់ជីវិតរបស់គាត់អាមែនក្នុងខទី4រីអាយយើងខ្ញុំវិញយើងខ្ញុំគិតតែពីអតិថិដ្ឋាននិងបំរើព្រះបន្ទូលពួកគាត់នៅទីនេះគាត់និយាយថាសម្រាប់ខ្ញុំខ្ញុំបំរើព្រះបន្ទូលរបស់ព្រះជាម្ចាស់ សម្រាប់ពួកខ្ញុំវិញខ្ញុំគិតតែពីការអតិថានមានអ្វីមួយយ៉ាងដែលសំខាន់នៅក្នុងការបំរើព្រះបន្ទូលព្រះជាម្ចាស់ពិភពក្នុងព្រះបន្ទូលមានរធានុភាពពីព្រោះនៅក្នុងការអតិថានស្រាយនៅរណាងនានាបំផែកនៅរណាងនានាដែលមានព្យាយាមរាំងស្ទះមិនឲ្យដំណឹងល្អតទៅមុខការអតិថានក៏ស្រាយព្រះពររបស់ព្រះជាម្ចាស់ ទៅដល់ក្រមកិច្ចការដែលពួកសះកំពុងតែធ្វើនៅសម័យនោះដើម្បីឲ្យព្រះវិញ្ញាណដល់ subset បានដឹកនាំក្រុមសះទៅជំហានបន្តបន្តទៀតលោកអ្នកបងប្អូនទាំងអស់គ្នានេះមិនមែនមានន័យថាកិច្ចការដែលពួកសាវៈធ្វើសំខាន់ជាងអ្វីទាំងអស់ដែលបើប្រៀបធៀបជាមួយអ្នកតន្ត្រីមែនទេដូចខ្ញុំជម្រាបតាំងពីដើមទីមកក៏ប៉ុន្តែពួកសាវៈរបស់ព្រះអង្គបានស្គាល់ទួលនីតិយ៉ាងច្បាស់លាស់ថា ខ <OR> ្ញ <externals> ុំម <andYo toujours> <coughs> ាន <Eden> ទូននីតិបំរើព្រះបន្ទូលឲ្យអធិដ្ឋានលោកអ្នកបងប្អូនអោកគ្នានៅក្នុងក្រមចំណុំជីវិតថ្មីយើងមានសមាជិកក្រុមអភិបាលរបស់យើងហើយដល់ដល់មេរៀនបន្តបន្តខ្ញុំនឹងចែករំលែកជាមួយលោកអ្នកបងប្អូនទាំងអស់គ្នាថាស្អីខ្លះដែលក្រុមអភិបាលបានធ្វើឬក្រុមចាស់ទុំក្នុងក្រមចំណុំត្រូវធ្វើស្របតាមព្រះកូពីបាទហើយតើនៅក្នុងក្រមចំណុំជីវិតថ្មីមានសមាជិកក្រុមអភិបាលឬក៏ក្រុមចាស់ទុំនេះ ប្រហែលរូបដែរខ្ញុំនឹងចែកដំណេកជាមួយលោកអ្នកបងប្អូនអោកគ្នាក៏ប៉ុន្តែនៅក្នុងបន្ទាប់ពីក្រមអភិបាលនៃក្រមចំណុំមកគឺមានគ្រូកងវិលរៀមច្បងដែលខ្ញុំបាទបន្តជាគ្រូកងវិលរៀមច្បងនៃក្រមចំណុំជីវិតថ្មីកម្ពុជាដូច្នេះខ្ញុំមានទំនួលខុសត្រូវខ្ញុំធ្វើកិច្ចការនេះដោយឆ្លើយតបជាមួយទំនួលខុសត្រូវរបស់ខ្ញុំចំពោះប្រភេទរបស់ព្រះជាម្ចាស់ហើយចំពោះក្រមអភិបាលផងដែរប៉ុន្តែតន្តឹមគ្នាក្រមការងារដែលធ្វើការសហការជាមួយខ្ញុំគឺស័ក្តិសង្ឃតែជាសមាជិកក្រមអ្នកជំនួយ តែក្នុងព្រះគម្ពីរបានចែងថាជាក្រុមមនុស្សដែលមានអេយ្យាមិយិតថ្លៃធ្នូជាមនុស្សដែលពោពេញតដោយព្រះវិញ្ញាណដ៏វិសុទ្ធជាមនុស្សដែលរសនៅដោយជំនឿជាមនុស្សដែលមានចិត្តអង្អាចក្លាហានជាមនុស្សដែលមានប្រាជ្ញាឆ្លៀសវៃជាមនុស្សដែលមានកޭឈ្មោះល្អមិនមែនគ្រាន់តែកޭឈ្មោះល្អនៅក្នុងក្រុមជំនុំសំបីតកޭឈ្មោះល្អនៅក្នុងសហគមន៍របស់គាត់ផ្ទាល់ដែរហើយក្នុងក្រុមជំនុំជីវិតថ្មីក៏មានក្រុមអភិបាលក៏មានគ្រូកងវារៀមច្បងដែលដឹកនាំ ក្រមអ្នកជំនួយដើម្បីបំពេញកិច្ចការដែលព្រះជាម្ចាស់ប្រទានឲ្យក្រុមជំនុំជីវិតថ្មីធ្វើផងដែរហើយខ្ញុំជឿជាក់ថានៅពេលដែលយើងធ្វើកិច្ចការអ្វីក៏ដោយហើយយើងធ្វើដោយស្របតាមដោយពឹងអាងលើព្រះវិញ្ញាណដ៏វិសុទ្ធយើងនឹងទទួលប្រពរដោយអ្វីដែលព្រះគម្ពីរបានចែងនេះគឺជាមូលហេតុដែលខ្ញុំចង់ជំរុញលោកអ្នកបងប្អូនអោកនេថាឲ្យចូលរួមសិក្សាជាមួយគ្នាក្នុងសភាកិច្ចការដើម្បីឲ្យយើងឃើញយ៉ាងច្បាស់ថាព្រះអម្ចាស់ក៏កំពុងតែធ្វើការនៅក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាផងដែរ ហើយយើងម្នាក់ម្នាក់យើងមានការត្រាស់ហៅផ្សេងផ្សេងពីគ្នាអ្នកខ្លះព្រះអង្គត្រាស់ហៅគាត់ឲ្យគាត់ខ្លាយទៅជាអ្នកដែលបំរៀនអ្នកខ្លះជាអ្នកដែលផ្សព្វផ្សាយដំណឹងល្អកិច្ចការទាំងអស់នេះសុទ្ធសឹងថាជាកិច្ចការដែលសំខាន់សំខាន់ដែលយើងម្នាក់ម្នាក់ត្រូវឆ្លើយតបខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអោកគ្នាបានយល់យ៉ាងច្បាស់ថាមិនមែនតែគ្រូកងវិលឬអ្នកជំនួយទេដែលយើងហៅថាជាអ្នកបំរើព្រះជាម្ចាស់ពេញពេលលោកអ្នកបងប្អូនដែលក comp តែប្រកបរបរជំនួយជីវកម្ម នៅតាមគេឋាននៅតាមក្រុមហ៊ុនរបស់លោកអ្នកបងប្អូនលោកអ្នកបងប្អូនជាអ្នកដែលស្លាញ់ព្រះអង្គខ្ញុំចង់ឲ្យលោកអ្នកបងប្អូនសួរព្រះអង្គថាព្រះអង្គតើព្រះអង្គចង់ឲ្យកូនបំរើព្រះអង្គនៅក្នុងមុខចំនួនរបស់កូនដោយរបៀបណាហើយខ្ញុំជឿជាក់ថាព្រះអង្គនឹងបង្ហាញប្រាប់ទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាដូចក្រុមសវៈថាពួកយើងវិញយើងគិតតែពីការអធិដ្ឋានហើយនឹងបំរើព្រះបន្ទូលចុះខ្ញុំសុំសួរទៅកាន់លោកអ្នកវិញលោកអ្នកបងប្អូនគិតពីអីគេដែរស្របតាមសេចក្តីចំណឿដែលលោកអ្នកបងប្អូន នៅក្នុងพระអម្ចាស់ព្រះយេស៊ូវគ្រីស្ទស្របតាមការត្រハូវដែលលោកអ្នកបងប្អូនជឿថាជឿថានេះគឺជាការត្រハូវរបស់ខ្ញុំលោកអ្នកបងប្អូនដែលកំពុងតែបំរើនៅក្នុងវិស័យរដ្ឋជាកិច្ចការដែលលោកអ្នកបងប្អូនធ្វើសំខាន់មែនទែនដើម្បីបំរើប្រជាពលរដ្ឋสู่ព្រះអង្គថាព្រះអង្គថាព្រះអង្គចង់ឲ្យកូនបំរើព្រះអង្គនៅក្នុងផ្នែកនេះដោយរបៀបណាលោកអ្នកបងប្អូនដែលជាសិល្បករសិល្បការិនីលោកអ្នកបងប្អូនប្រហែលជាចង់សួរព្រះអង្គថា ប្អអង្គតាប្អអង្គចង់ឲ្យកូនបម្រើប្អអង្គពេញពេលនៅក្នុងមុខរបរមួយនេះនៅក្នុងអាជីពមួយនេះដោយរបៀបណាលោកអ្នកបងប្អូនដែលនៅក្នុងវិស័យកីឡាលោកអ្នកបងប្អូនអាចសួរប្អអង្គបានលោកអ្នកបងប្អូនមួយចំនួនថាខ្ញុំលោកអត់មានការងារអីតង្អស់លោកគ្រូខ្ញុំ mê ផ្ទះសួរប្អអង្គតាកិច្ចការអីគេខ្លះដែលប្អអង្គក៏ប្រហើរតីឲ្យលោកអ្នកបងប្អូនធ្វើគណៈពេលដែលយើងកំពុងតែមើលទៅទួខុសត្រូវក្រុមគ្រួសាររបស់យើងនៅឲ្យផ្ទះចាត់ចែងនៅឲ្យផ្ទះ ប្រអងអាចប្រើប្រាស់លោកអ្នកបងប្អូននៅក្នុងគ្រប់កលែងនៅក្នុងគ្រប់វិស័យទាំងអស់នៅក្នុងសង្គមតាមរយៈជីវិតលោកអ្នកបងប្អូនដើម្បីនាំដល់ការផ្លាស់ប្រែចូលមកក្នុងជីវិតលោកអ្នកបងប្អូនហើយក្នុងសង្គមទាំងមូលនៅក្នុងអឺខទី5ពួកសិស្សទាំងប៉ុន្មានពេញចិត្តនិងសេចក្តីស្នើនេះណាស់គេក៏បានជ្រើសរើសយកលោកស្តេហ្វានដែលពុះពេញដោយជំនឿនិងដោយព្រះវិញ្ញាណដ៏ពិសិដ្ឋលោកភីលីប លោកប្រ <hallucinations> ូខ <not> ូរុសលោកនីកាណ័រលោកទីម៉ូនលោកប៉ាមេណានិងលោកនីកូឡាស់ជាអ្នកស្រុកអាន់ទ ியோ កដែលចូលសាសនាយូដាគេនាំអ្នកទាំងនេះមកជួបក្រុមសាវកក្រុមសាវកក៏នាំគ្នាអតិថានហើយដាក់ដៃលើអ្នកទាំងនោះនៅក្នុងក្រុមជំនុំជីវិតថ្មីយងមានលោកគ្រូណប់ចារ្យាដែលជាសមាជិកក្រុមអ្នកជំនួយ ដែលគាត់ទទួលខុសត្រូវវិញฝ่ายបង្គំរបស់យើងហើយដឹកនាំក្រុមរបស់យើងនៅវិញฝ่ายបង្គំរបស់យើងទទួលសកែយើងមានលោកគ្រូថេតរ៉េតក្រងដែលជាអ្នកដឹកនាំក្រុមខាងងារពង្រឹងនៅក្នុងការដាំក្រុមជំនុំយើងមានលោកគ្រូសាមភៈត្រាជាអ្នកដឹកនាំក្នុងក្រុមខាងងារហើយក៏ជាជំនួយការផ្ទាល់របស់ខ្ញុំនៅក្នុងផ្នែកវិញฝ่ายបង្គំប្រចាំនៅស្ទឹងមានជ័យនេះផងដែរយើងមានអ្នកគ្រូសាមច័កយ៉ាតកោសាមដូចនេះតែមិនបងប្អូនគ្នាទេបាទ អ្នកគ្រូសាមចក្តាគាត់ទទួលខុសត្រូវខាងពង្រឹងផ្នែកអភិវពាអ្នកគ្រូលៃពិសីគាត់ជាអ្នកដែលទទួលខុសត្រូវលើព័ត៌មានកិច្ចពង្រឹងខាងផ្នែកចំនួនបន្តពតាំងពីកុមារយុវវ័យហើយនឹងដល់និស្សិតយងមានលោកគ្រូតាន់វិរៈដែលជាជំនួយការខាងផ្នែករដ្ឋបាលហើយលោកគ្រូគាត់ជាអ្នកដឹកនាំព័ត៌មានបរិបត្តិហើយនឹងដឹកនាំព័ត៌មានផ្សេងៗទៀតដែរយងមានលោកគ្រូកុងម៉ារាដែលលោកគ្រូជួយខាងផ្នែកអភិវពាជួយខាងផ្នែកចំនួនជួយខាងផ្នែកសិក្សាព្រះកុម្ពីជួយខាងផ្នែកមឺនថែរក្សាដែរ យើងមានលោកគ្រូហេងស្ថថាដែលជាគ្រូកងវិលបេសកកម្មដែលជាគ្រូកងវិលដែលលើកទឹកចិត្តដែលពង្រឹងចំណងទំនាក់ទំនងនៅក្នុងក្រមគ្រូសាស្ត្រក្រមជំនុំជីវិតថ្មីនៅតាមបណ្ដាខេត្តក្រុងនានាផងដែរទាំងអ្នកទាំងអស់នេះគឺសុទ្ធស្ងតតែជាអ្នកដែលគោរពកោតខ្លាចព្រះអង្គដែលបំរើព្រះអង្គដែលពុះពេញទៅដោយព្រះវិញ្ញាណដ៏វិសុទ្ធជាមនុស្សដែលមានប្រាជ្ញាឆ្លៀសវៃជាមនុស្សដែលមានកេសឈ្មោះថ្លៃធ ноу នៅពេលដែលពួកសះ ចាប់ផ្ដើមប្រមូលអ្នកទាំងនេះបានហើយខទី7ព្រះបន្ទូររបស់ព្រះជាម្ចាស់ក៏លើសុសស្រាយកាន់តែខ្លាំងឡើងខ្លាំងឡើងចំនួនសះនៅក្រុងយេរូសាឡិមបានកើនឡើងជាច្រើនអិតកិរណីហើយមានពួកបោជាចាដ៏ច្រើនលឹះលប់សកចិត្តប្រនបត្តិតាមជំនឿដែរលោកអ្នកបងប្អូនយើងឃើញថានៅពេលដែលក្រុមជំនុំចាប់ផ្ដើមផ្ដាល់សਿੱทธิផ្ដាល់ព ដល់អ្នកតន្ត្រីផ្សេងទៀតចូលរួមចំណែកនៅក្នុងការបំរើនៅក្នុងក្រមចំណុំយើងឃើញថាក្រមចំណុំចាប់ផ្ដើមអាមរិកចម្រើនឡើងហើយក្រមចំណុំជីវិតថ្មីផ្ដាល់ពោផ្ដាល់សិតទៅដល់ក្រមអ្នកជំនួយប្រចាំអ្នកនេះក្នុងការដឹកនាំក្រមការងារដើម្បីធ្វើកិច្ចការទាំងអស់នោះມັນត្រឹមតែប៉ុណ្្នឹងក្រមចំណុំជីវិតថ្មីក៏ផ្ដាល់ពោផ្ដាល់សិត ទៅដល់បងប្អូនដែលជាអ្នកស្ម័គ្រចិត្តដែលជាអ្នកដឹកនាំនៅក្នុងក្រុមជំនុំទាំងអស់ដើម្បីបម្រើព្រះអម្ចាស់នៅក្នុងគ្រឹបទីកន្លែងដែលពួកគាត់នៅលោកអ្នកបងប្អូនក៏អាចចូលរួមបម្រើព្រះអម្ចាស់នៅគ្រឹបទីកន្លែងដែលលោកអ្នកបងប្អូននៅដែរលោកអ្នកបងប្អូនគំគិតថាការបម្រើព្រះជាម្ចាស់ការរៀបចំតុកអាហារការរៀបចំចាត់ចែងពន្តៈកិច្ចការបង្រៀនការធ្វើកិច្ចការនេះកិច្ចការនោះគិតថាគ្រាន់តែជាការងាររដ្ឋបាល លោកស្តេផានធ្វើកិច្ចការលើសពីនឹងទៅទៀតពីព្រោះគាត់បានបំពេញទៅដោយព្រះវិញ្ញាណដ៏ពិសិដ្ឋខទី8លោកស្តេផានបានទទួលពេញដោយព្រះគុណនឹងរធានុភាពដែលធ្វើឲ្យលោកសំដែងរិទ្ធបាដេហានឹងទីសម្គាល់ធំធំក្នុងចំណោមប្រជាជនលោកអ្នកបងប្អូនផ្ទាល់ព្រះអង្គក៏អាចប្រើប្រាស់លោកអ្នកបងប្អូនព្រះអង្គក៏អាចបំពេញលោកអ្នកបងប្អូនដោយរធានុភាពរបស់ព្រះជាម្ចាស់ដើម្បីឲ្យលោកអ្នកបងប្អូនអាចសំដែងការអស្ចារ្យនឹងរិទ្ធបាដេហានៅកលែងការងារ នៅក្នុងមុខរបរនៅក្នុងចំណោមក្រុមការងារនៅក្នុងចំណោមបុគ្គលិករបស់លោកធិបបងប្អូនទាំងអស់គ្នាបានដែរ Amen សូមរួមចិត្តឲ្យអធិដ្ឋានជាមួយខ្ញុំនៅថ្ងៃនេះខ្ញុំចង់អធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាអ្នកបម្រើព្រះអង្គនៅគ្រប់ទីកន្លែងទាំងអស់មិនមែនគ្រាន់តែអ្នកបម្រើព្រះអង្គនៅតាមក្រុមជំនុំនោះទេប៉ុន្តែនៅក្នុងគ្រប់វិស័យទាំងអស់នៅក្នុងគ្រប់មុខរបរទាំងអស់ដែលព្រះអង្គនឹងបំពេញលោកអ្នកបងប្អូនហើយខ្ញុំជឿជាក់ថានៅពេលដែលព្រះអង្គបំពេញលោកអ្នកបងប្អូនក្រុមជំនុំ នឹងបានរីកចម្រើនឡើងដោយសារដំណឹងល្អបានលើសុខសាយពេញទីក្រុងពេញប្រទេសរបស់យើងតែម្ដងអាមែន សូមរួមចិត្តអតិថិដ្ឋានជាមួយខ្ញុំបេដានៃទូបង្គំប្រោម្ចាស់ឲ្យកូនសុំអអព្ភុនទ្រងប្រោម្ចាស់សម្រាប់បងប្អូនរបស់កូនទាំងអស់ប្រោម្ចាស់ឲ្យកូនអអព្ភុនទ្រងប្រោម្ចាស់នៅគ្រប់ផ្នែកនៅគ្រប់ការងារគ្រប់មុខរបរទាំងឡាយដែលបងប្អូនកូនប្រោម្ចាស់ឲ្យកំពុងតមាននៅពេលនេះប្រោម្ចាស់កូនអតិថិដ្ឋានជូនពួកលោកទាំងអស់គ្នាប្រោម្ចាស់ឲ្យពួកលោកទាំងអស់គ្នាបានទទួលរាធិនិយមដែលមកពីព្រះអង្គប្រោម្ចាស់ឲ្យដើម្បីបើកសំដែងនៅក្នុងការងាររបស់គាត់នៅក្នុងមុខរបររបស់គាត់ប្រោម្ចាស់ឲ្យ ដោយដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់ពួកគាត់ប្រពៃមច្ឆាបេដានៃទូបង្គំកូនក៏អបពរគុណព្រះអង្គសម្រាប់ក្រុមអ្នកជំនួយនៅក្នុងក្រុមជំនុំជីវិតថ្មីប្រពៃមច្ឆាហើយដែលព្រះអង្គបានចាក់ប្រេងអភិសេតពួកគាត់ដើម្បីឲ្យតែងតាំងពួកគាត់ឲ្យបានមានមុខងារបម្រើនេះផងដែរប្រពៃមច្ឆាបេដានៃទូបង្គំសូមឲ្យពួកគាត់បានបម្រើប្រកបដោយលទ្ធានុភាពនិងឫទ្ធាដេហាដែលមកពីព្រះអង្គផ្ទាល់ប្រពៃមច្ឆាហើយកូនអបពរគុណត្រង់ឲ្យកូនអធិដ្ឋានសម្រាប់បងប្អូនកូនទាំងអស់ដែលយល់ស្របជាមួយកូន នៅក្នុងការដែលពួកគាត់កំពុងតែស្ដាប់តាម Facebook តាម YouTube នៅពេលនេះយើងទាំងអស់គ្នាប្រាប់ម្ចាស់ហើយគូនទាំងអស់គ្នាប្រកាសដោយក្នុងព្រះនាមប្រាប់ម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនសូមលោកអ្នកបងប្អូនខមមិននៅខាងក្រោមថាអាមែនសូមព្រះអង្គប្រទានពរ